ខ្ញុំកណ្ណាអាត្មាភាពសូមលើកនិទានរឿងមួយដែលតាក់ទងនឹងជីវិតគ្រួសារធម្មតាជីវិតគ្រួសារដែលវាគង់វង្សនឹងវាតាំងនៅវាឈានទៅមុខបើវាមានខ្សែសង្វាក់របស់វាវាមានឪពុកម្ដាយវាមានកូនហើយឪពុកម្ដាយកូននឹងមានការទុកចិត្តគ្នាមានការគិតគូរដល់គ្នាទៅវិញទៅមកនឹងបានធ្វើឲ្យជីវិតគ្រួសារនឹងវារុងរឿងជីវិតគ្រួសារនឹងវាកក់ក្ដៅឥឡូវដើម្បីបញ្ជាក់ពីរឿងភាពរុងរឿងកក់ក្ដៅរបស់គ្រួសារនឹងខ្ញុំកណ្ណាអាត្មាភាពមានរឿងនិទានមួយតាក់ទងនឹងរឿងផ្លែត្រពាំងបាយជូរពេលពីអតីតកាលកន្លងទៅម្ដាយលោកចង់ដឹងថាតើឪពុកក្ដីកូនប្រុសកូនស្រីក្ដីនៅក្នុងក្រុមគ្រួសារនឹងមានការគិតដល់គ្នាអត់អញ្ចឹងគាត់ក៏ឲ្យផ្លែត្រពាំងបាយជូរនឹងមកចកោមនឹងទៅឲ្យកូនស្រីដល់កូនស្រីនឹងបានផ្លែត្រពាំងបាយជូរនឹងមកក្លែកទៅឃើញបងដើរទៅឃើញបងប្រុសអញ្ចឹងក៏យកផ្លែត្រពាំងបាយជូរនឹងឲ្យទៅបងប្រុសតទៀតដើម្បីបានហូបពេលហ្នឹងបងប្រុសហ្នឹងបានផ្លែត្រពាំងបាយជូរហ្នឹងហើយក៏នឹកឃើញដល់ឪពុកដែលកំពុងតែធ្វើការនៅគៀនឹងដែរក៏ជូនផ្លែត្រពាំងបាយជូរទៅឪពុកដើម្បីឪពុកហ្នឹងគាត់បានពិសារឪពុកនឹងបានផ្លែត្រពាំងបាយជូរហ្នឹងក៏នឹកឃើញភរិយារបស់ខ្លួនអញ្ចឹងក៏យកផ្លែត្រពាំងបាយជូរហ្នឹងមកឲ្យភរិយារបស់ខ្លួនដូច្នេះផ្លែត្រពាំងបាយជូរហ្នឹងវាវិលជុំវិញចេញពីម្ដាយចេញពីប្រពន្ធហ្នឹងទៅកូនចេញមកឪពុកហុចមកប្រពន្ធវិញនេះជារឿងមួយបញ្ជាក់និងបង្ហាញថាតាមរយៈផ្លែត្រពាំងបាយជូរហ្នឹងគឺជាការគិតគូរដល់សុខទុក្ខរវាងគ្នានឹងគ្នានៅក្នុងរវងគ្រួសារមេដាដល់ពេលលោកបានទទួលផ្លែត្រពាំងបាយជូរត្រឡប់មកវិញហ្នឹងលោកគិតថាអោនៅក្នុងក្រុមគ្រួសាររបស់ខ្លួនហ្នឹងគ្រប់សមាជិកគ្រួសារហ្នឹងវាតែងតែគិតដល់គ្នាទៅវិញទៅមកដូច្នេះក្រុមគ្រួសារហ្នឹងមិនរលំទេក្រុមគ្រួសារហ្នឹងនឹងទទួលភាពកក់ក្ដៅចឹងហើយបានចាស់បុរាណខ្មែរយើងគាត់មានពាក្យជាសុភាសិតគាត់មានពាក្យជាភាសិតនឹងបណ្ដៅអប់រំថាស្លឹកឈើគឺជ្រុះមិនឆ្ងាយពីគល់ទេយើងជាឪពុកម្ដាយជាមេបាជាម្លប់ជាគ្រូបាអាចារ្យរបស់កូនសិស្សយើងធ្វើយ៉ាងម៉េចគឺកូនចៅនឹងវាយកគំរូតាមយើងនឹងជាមិនខានទេដូច្នេះហើយបានជាលោកថាស្លឹកឈើជ្រុះមិនឆ្ងាយពីគល់ទង្វើរាល់គំរូរាល់ឧទាហរណ៍ដែលយើងធ្វើនឹងវានឹងជះត្រឡប់ជា cycle ជាវត្តដាក់ត្រឡប់ពេញមកសង្គមពេញមកគ្រួសារហ្នឹងអញ្ចឹងហើយបានជារឿងផ្លែត្រពាំងបាយជូរដែលចាស់បរមបុរាណលើកមកនិទាននៅក្នុងថ្នាក់រៀនហ្នឹងគឺជាកតិមួយអប់រំល្អណាស់សម្រាប់សេចក្តីសុខសុភមង្គលនៅក្នុងក្រុមគ្រួសារសូមអរគុណសូមអរគុណ